មុននឹងយើងកណ្ដេចចូលទៅក្នុងទូរស័ព្ទដៃគឺយើងត្រូវតែបិទប្រើវាជាមួយនឹងប៊ូតុងបិទបើកនិងប៊ូតុងតម្លើងសលេងនិងប៊ូតុង power ចុចឲ្យជាប់មកដំណើរគ្នាយ៉ាអូខេពេលដែលវាលើបែបនេះគឺយើងនឹងចុចបិទបន្តមកទៀតគឺយើងធ្វើការដោតខ្សែដែលយើងកណ្ដេចចូលទៅក្នុងកុំព្យូទ័រអូតូបន្តិចតែម្ដងអូខេឥឡូវខ្ញុំដោតហើយសូមឲ្យវាចេញសញ្ញាសិនចាំបន្តិចពេលនឹងលោតសញ្ញាមួយហើយយើងចង់លើថាទូរស័ព្ទដៃយើង12នេះយើងមាន iCloud ដែរអត់អញ្ចឹងពេលដែលយើងដោត connect មួយនឹងកុំព្យូទ័រវានឹងចេញបែបសញ្ញាបែបនេះគឺយើងទៅលើមើលទៅលើ unlock tool unlock tool iTunes បងប្អូនអូខេយើងបើកកម្មវិធីជាមួយនឹង iTunes ណាអូខេអានេះខ្ញុំខ្វាយសិនបើកជាមួយនឹងកម្មវិធី iTunes នេះ iTunes ណាបងប្អូនឃើញទេកម្មវិធីហ្នឹងអញ្ចឹងបន្ទាប់មកពីវាបើ iTunes មកគឺយើង copy serial នេះកន្លែងមើលម៉ៅខ្ញុំម៉ៅគឺយើងចុចម៉ៅខាងស្ដាំខាងឆ្វេងមកខាងស្ដាំដៃគឺចុច copy ថា copy បន្ទាប់ពីយើង copy មកគឺយើងចូលទៅក្នុងឆែកនៅក្នុងលើGoogle Chrome អូខេបន្ទាប់មកយើងវាពាក្យថានេះ iCloud check នេះគឺជា website មួយនេះ website មួយនោះគឺសម្រាប់ក្នុងការឆែក iCloud យើងអូខេបន្ទាប់មកទៀតគឺយើងត្រូវធ្វើថា pass ជាមួយនឹងកន្លែងនេះកន្លែង iMe pass អូខេយើងចុចមកហើយយើងចុច check កន្លែងនេះពាណិជ្ជកម្មនៅក្នុងត្រង់ពាណិជ្ជកម្មនេះគឺយើងត្រូវខ្វែងចោលអញ្ចឹងយើងរងចាំបន្តិចសិនវាកំពុងតែដំណើរការហើយបន្ទាប់ពីយើងចុច zip ហើយនឹងចុចលើ restore iPhone មកវាមាន load file អញ្ចឹងយើង select ទៅ file ហ្នឹងមកហើយបន្ទាប់មកយើងចុច open បន្ទាប់មកយើងចុច restore អញ្ចឹងវាកំពុងធ្វើការដំណើរការហើយអញ្ចឹងចាំវាដំណើរការចប់ចាំខ្ញុំថតឲ្យមើលបន្តទៀតឡើងនេះវាកំពុងធ្វើការដំណើរការធ្វើការ write ហើយបងប្អូន restore ហើយយើង restore ចេញហើយនេះវាកំពុងដំណើរការអញ្ចឹងនៅលើ iTunes ក៏វាកំពុងធ្វើការ restore ដែរបងប្អូនអានេះយើងក្រោយពីយើង restore ហើយ restore iPhone ហើយគឺវាចេញតម្រងបែបនេះតំពងណាគឺវាចេញចឹងហើយបងប្អូនចាំខ្ញុំចុចឲ្យមើលសិនវាចេញបែបនេះអញ្ចឹងយើងអូនឡើងលើបន្តិចមកយើងអាត់ធាវវាចូលទៅ home menu វិញណាគឺយើងអាត់ធាវវាមកណាជាយើងត្រូវតែនេះ connect Wi-Fi ចូលបើយើងអត់មាន Wi-Fi យើងមានអ៊ីនធឺណិតយើងអាចដាក់អ៊ីនធឺណិតទៅតែនេះខ្ញុំចង់ connect Wi-Fi ចូលទៅតែម្ដងអញ្ចឹងណាអានេះខ្ញុំវាយ password អ៊ីនធឺណិតខ្ញុំចូលសិនវាយ password Wi-Fi ចូលសិនអូខេរងចាំវាមកផ្លែតអូខេអញ្ចឹងវាចេញដល់ហើយនេះគឺយើងរងចាំវាប្រហែលជា4ឬ3នាទីទៅ4នាទីអីគឺវាចេញមកហើយនេះក្រោយពីយើងរងចាំរយៈពេល3នាទីឬក៏4នាទីគឺយើងអាចបើសិនជាអាស្រ័យលើអ៊ីនធឺណិតយើងទេបើសិនជាយើងលឿនយើងអាច3នាទីអីទេអូខេយើងចុចតាមអ្វីដែលខ្ញុំមើលនៅក្នុងវីដេអូនោះទៅsimple អ្នកដែលគាត់ចេះ active iPhone ស្រួលទេបងប្អូនចានេះខ្ញុំធ្វើសម្រាប់បងប្អូនខ្លះក៏អត់ចេះ active iPhone ដែរណាចានេះខ្ញុំអាត់ដល់ home menu ឡើយហើយ home menu ឡើយបងប្អូនចាំទៀតអូខេនេះសម្រាប់សំដៅនេះ restore ឲ្យមាន iCloud ណាអូខេយើងចុចមកគេអូខេយើងចូលដល់ home menu ហើយគឺយើងប្រើបានធម្មតាហើយបងប្អូនអរគ្នាអញ្ចឹងការងារយើងចូលបានជោគជ័យប៉ុណ្ណឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះ